សួស្តីបងប្អូនគ្នាថ្ងៃនេះអឺ admin ចង់ផ្សាយពាណិជ្ជកម្មបន្តិចអឺថ្ងៃនេះខ្ញុំមានកណោទ្វារអាហ្នឹងបើសិនជាឧទាហរណ៍ថាទ្វាររបស់យើងនេះទ្វារហ្នឹងវាវាមានបញ្ហាធ្លាក់ជាធ្លាក់ជាទៅវាយើងបិទទៅវាអស់នឹងការ៉ូអញ្ចឹងអឺខ្ញុំមានផលិតផលដែលខ្ញុំចង់ផ្សាយពាណិជ្ជកម្មនេះអញ្ចឹងយើងបាញ់វាជាមួយនឹងមកយើងលើកទ្វារនឹងឡើងតិចមកមួយយើងបាញ់វាបាញ់វាទៅចឹងទ្វារហ្នឹងវាអាការដែលវាធ្លាក់ត្រចៀកហ្នឹងវាលែងវាលែងមានបញ្ហាជាចម្បងហើយវាវាវាអាចកណោជាមួយអាអាឧបករណ៍ហ្នឹងណាអញ្ចឹងវាបើទ្វារខ្លះវាធ្ងន់ណាវាឆាប់ធ្លាក់ត្រចៀកដោយសារវាខ្សោយត្រចៀកទ្វារវាទ្វារនឹងវាធ្ងន់ពេកអញ្ចឹងជំរើសយើងអាចមានឧបករណ៍នេះដើម្បីជំនួយទ្វារចឹងដល់ពេលយើងបិទបើកទៅវាអាចជួយទ្រទម្ងន់ទ្វារបានអញ្ចឹងវាអត់អស់នឹងការ៉ូវាឆាប់ខូចការ៉ូអញ្ចឹងបងប្អូនត្រូវការអាចតាក់ទងទិញពីខាងខ្ញុំបានតាមរយៈវីដេអូនេះហើយខ្ញុំនឹងដាក់ចំណងជើងអឺនៅលេខទូរស័ព្ទ Telegram បងប្អូនអាចតាក់ទងខ្ញុំតាមរយៈ Telegram អរគុណច្រើនហើយក៏អរគុណដែរសម្រាប់ការទស្សនាវីដេអូនៅក្នុង Channel YouTube របស់ខ្ញុំអរគុណច្រើនបងប្អូនអរគ្នា។